សតជ្រុះមិនឈប់ធ្វើឲ្យអ្នកខ្វល់ចិត្តមិនឈប់ក្បាលតពេចធ្វើឲ្យមនុស្សចេតនាមានបញ្ហាសក់មានព្រេងច្រើនពេកកក់សក់ជ្រុះសក់សិតសក់ជ្រុះសក់សក់កាន់តែតិចទៅតិចទៅធ្លាប់តែមានសក់ច្រើនស្រាប់តែជ្រុះអស់រលីងអ្នកកំពុងតែស្វែងរកវិធីព្យាបាលតាមបច្ចេកវិទ្យាមែនទេគេចាប់ផ្ដើមជ្រុះសក់តាំងតែពីឆ្នាំទៅក្រោយមកកាន់តែធ្ងន់ទៅធ្ងន់ទៅសក់ជ្រុះទាំងដុំទាំងដុំខ្ញុំទើបតែជាង40ឆ្នាំតែមើលទៅដូចជាអាយុជាង60ឆ្នាំចឹងវិធីអ្វីក៏ប្រើរួចអស់ហើយដែរប៉ុន្តែមិនជាសោះសូមប្រើផលិតផលឈុតបណ្ដុះសក់ Hair Grow Up ធ្វើឲ្យរុនសក់របស់អ្នករស់ឡើងវិញដោយជ្រើសរើសយករុក្ខជាតិធម្មជាតិសត្វជាង10ប្រភេទដែលនៅលើខ្ពង់រាបតកោដែលមានកម្ពស់ Level ជាង 3500 ម៉ែត្រនិងទ្រឹស្ដីគ្រូពេទ្យទីបេរាប់ប៉ុនឆ្នាំដែលបង្កើតបានជាផលិតផលបំបត្តិក្រមោះឬសក់និងបន្ទន់ឬសក់គឺសាប៊ូកក់បំប៉ុនឬសក់និងតកោរំញោចឬសក់ទោះទៅរំញោចបណ្ដុំឬសក់បំបត្តិក្រមោះឬសក់រំញោចឬសក់ប្រសិទ្ធភាពតពីយ៉ាងនេះដំណើរការព្រមគ្នាតែម្ដងរួចជាស្រេចប្រាប់តាមត្រង់ចោះខ្ញុំប្រាប់ផលិតផលច្រើនហើយតែគ្មានប្រសិទ្ធភាពសោះ Hair Grow Up ធ្វើខ្ញុំឃើញសក់របស់ខ្ញុំដុះជាលើកទី1ប្រើឈុត Hair Grow Up បណ្ដុំសក់លោកទួនសូមបីទៅយកសក់ក៏ស្មានម្ដងដែរតែជាងពីសប្ដាហ៍សោះលើក្បាលគាត់ស្រាប់តែមានសក់ឆ្មាឆ្មាដុះចេញមកក្រៅជាជាងប្រើម្ដងបួនខែផងក្បាលតពេចរបស់គាត់ក៏ដុះសក់ខ្វៅសាជាថ្មីស្មានម្ដងថាប្រើឈុតបណ្ដុះសក់ Hair Grow Up ហើយជាងមួយសប្ដាហ៍ក៏ស្រាប់តែឃើញកូនសក់ដុះចេញមកក្រៅឥឡូវនេះគេប្រើជាង3ខែហើយមើលចុះមិនដូចកាលពីមុនទេត្រូវហើយឥឡូវសក់របស់ខ្ញុំដុះទៅជាបែបនេះខ្ញុំត្រូវទៅអរគុណ Hair Grow Up ប្រើថ្ងៃកាត់ផងបាញ់ផងសក់លែងជ្រុះហើយស្បែកក្បាលស្អាតហើយតែជាក់ទៀតសក់កាន់តែដុះកាន់តែក្រាស់ETmall យល់ចិត្តលោកអ្នកជាងគេ